ជាប់បាំងណែនហើយណេះភ្លីណាជាប់បាំងណែនអូយលើកស្អាតណាស់លីណាវ៉ាវបាននេះលើកឲ្យអូបាល់ណែជាប់បាំងណែនសម្រាប់បានវិញល្អមែនទែនមួយទៀតអ៊ីងអ៊ីងមួយទៀតទូលបាំងមកក្រោយសម្រាប់បាន2វ៉ាន់ឌីបាល់លើកឲ្យសៃហាដាច់បាត់ហើយបាសៃហាបាននេះលើកឲ្យអ៊ីងអ៊ីងទូលបាំងសម្រាប់បាន2សៃហាប៉ាលើកឲ្យសៃហាអានេះលើកឲ្យប៉ាជាប់បាំងណែនណែឲ្យសៃហាជាប់បាំងមួយទៀតប្រាប់បញ្ចូលធនៈបណ្ឌិតបាននេះលើកឲ្យសៀវមេចូលក្បាលសម្បត្តិប៉ាបាត់ហើយអានេះលើកឲ្យណែជាប់បាំងណែនពីសម្បត្តិប៉ាការប្រកួតវគ្គដៃប្រុសដើម្បីដណ្ដើមបាទពានរង្វាន់ចេញលេខ2លេខ1គូនេះណាបងប្អូនបាទណែដាក់ឲ្យអ៊ីងណែជាប់បាំងណែនអូយលីណាគេបាំងធំណាបងប្អូនលីណាបាទស្វាលើចេញពីសម្បត្តិប៉ាសម្បត្តិប៉ាណែចេញក្រៅបាទហើយប៉ាបាទសវ៉ាលើចេញពីបាទាចម្រាត់បាទករណាហៅណយបាទសវ៉ាចូលកញ្ញាខុនវ៉ាន់ឌីខ្នោឲ្យលីណាជាប់បាំងណែនស្វេបានឆ្លងតាមក្រោមវីលីទៅវិញបាំងវិញហើយបាទអ៊ីងបាទអ៊ីងឌឺវិញហើយបាទទស្សនាការប្រកួតបន្តសវ៉ាលើចេញពីណយចូលថ្នោល្អមែនទែនមកឌីណាបាទលើកឲ្យសៃហាសៃហាជាប់បាំងស្វេបានល្អមែនទែនថ្នោឲ្យណេះលីណាជាប់បាំងណែនទៀតហើយអ៊ីងបាំងធំមែនទែនបាទអ៊ីងបាំងធំមែនទែនបងប្អូនបាទសម្រាប់លើចេញពីណយទាចម្រាត់ចូលឆ្នោអត់នៅទេអូយបន្ទុក11ទល់នឹង9បងប្អូនណាបាទទាចម្រាត់ល្អល្អណាបាទសម្រាប់លើនេះអាយយយយយចូលញ៉ាំចូលញ៉ាំបាទកែឲ្យចូលវាយដាច់មកវិញចូលសវេអាយ៉ាអាយ៉ាស្មាតប៉ាផ្ទះប្អប់ភីងមកចូលកញ្ញាបណ្ឌិតបាននេះលើកឲ្យឌីម៉ងហ៎អូយលើកស្អាតណាស់លីណាវ៉ាវអូហូយបាទស្វាលើកចេញពីសៃហាសៃហាទៅមកចូលធ្នោបាអ៊ីងលើកឲ្យអ៊ីងអ៊ីងបែកបានសវេបានពីសៃហាតែបានបាននេះសៃហាផ្ទះមិនឆ្លងទេបាទសេវ៉ានេះមកជួកញ្ញាវ៉ាន់ឌីបាននេះលើកឲ្យអូអូរនាំងធំមែនទែនណាបាទបណ្ឌិតអមិញមិញលីណាអត់ចេញបាំងទេបាទលីណាអត់ចេញបាំងទេពិន្ទុ13ទល់10ទាចម្រាត់13វាលវែង10គ្រាប់ណាបាទលេខសេវ៉ាលើកចេញពីអ៊ីងអ៊ីងមកចេញក្រៅទៅហើយបាទអ៊ីងបាទសម្រាប់លើកទៅហើយចូលថ្នាក់លីប្រូចិនចៅបាល់នេះអោជួយវាយកាត់ល្អណាអូនលេខ4ហ្នឹងវាយល្អមែនទេណាបាទវាយល្អមែនទេណាអូនលេខ4ហ្នឹងបាទនេះចូលកញ្ញាំបាទនេះលើកឲ្យបងឌីណាល្អមែនទេខ្លាចាស់អាសេរីចាស់បងប្អូនបាទសម្រាប់លើកចេញពីលីណាលីណាចោះមកក្របចូលថ្នាក់បណ្ឌិតបាទលើកឲ្យបណ្ឌិតលើកបាំងអស់អូហូយបាទបណ្ឌិតវាយស្រួចណាស់មកក្របនេះបងប្អូនអើយអូយបាល់ចូលបាទបាល់ចូលបាទគ្រូឌីអត់យកគ្រូឌីបាទសម្រាប់លើកចេញពីទាចម្រាត់បាជូកញ្ញាំល្អមែនទែន
បានឲ្យស្មាត់ប៉ាអឺអឺលើបាំងហ្នឹងបើចូលសវ័យអត់នៅទេពិន្ទុ13ទល់នឹង16នៅក្នុងសេតទី1បាទសវ័យលេចចេញពីខុនវ៉ាន់ឌីបើចូលធ្នោបានឯលឺអូវ៉ាខ្សែត្រង់មកក្រុមមានបណ្ឌិតចេញក្រៅបាត់ទៅហើយបាទសវ័យលេចចេញពីវ៉ាន់ឌីបើចូលកញ្ញាបណ្ឌិតបាទណែជាប់បាំងណែនបាទម៉េងជាប់បាំងណែនម៉េងបាទសវ័យលើកចេញពីវ៉ាន់ឌីចូលកញ្ញាអ៊ីងបាទលើកឲ្យបណ្ឌិតបណ្ឌិតជាប់បាំងណែនជាប់បាំងណែនសវ័យបានពីណយស្អាតណាបណ្ឌិតមកហើយចេញក្រៅបាត់ទៅហើយពីលេពីលេស្មាត់ប៉ាបាទបណ្ឌិតលោតវាយតែឯងស្មោះបាទបាទស្មាត់ប៉ាលោតតោងពីលេបាទសេវ៉ាលើកចេញពីទាចម្រាត់បាទលើកឲ្យសៃហាចោះចោះឲ្យចូលសវ័យលីប្រូច័ន្ទចៅបាទណែជាប់បាំងណែនសវ័យបានវិញល្អមែនទែនមួយទៀតអ៊ីងអ៊ីងមួយទៀតទូលបាំងមកក្រោយសវ័យបានពីវ៉ាន់ឌីបាទលើកឲ្យសៃហាដាច់បាត់ហើយបាទសៃហាបាទសេវ៉ាលើកចេញពីបងឌីណាទៅឆ្លងសំណាញ់ចូលបានអ្នកលើកឲ្យអ៊ីងអ៊ីងទូលបាំងសវ័យបាន2សៃហាប៉ាលើកឲ្យសៃហាសៃហាពិន្ទុឡើង17ស្មើបាទណែជួធ្នោល្អមែនបច្ច័នចៅបានលើកឲ្យអ៊ីងអ៊ីងនឹងចូលសវ័យអត់នៅទេគូឌីបាទជួធ្នោបានអ្នកលើកឲ្យប៉ាជាប់បាំងណែនជាប់បាំងណែនម្ដងបាទករណីឌឺមួយមើលបាទសឹកគ្នាឯងទេបាទសេវ៉ាលើកមកហើយជួកញ្ញាំបាទណែឲ្យសៃហាជាប់បាំងមួយទៀតអាយ៉ាអត់ចេញបាំងណ້ອຍទេបាទណ້ອຍនេះបាំងធំហ่ะឆ្វេងក៏ជាប់ស្ដាំក៏ជាប់បាទណ້ອຍបាទដល់កហើយបងប្អូនប្រិយមិត្តបាទទាចម្រាត់ល្អណាស់បន្ទូ20ទល់17ក្នុងសេតទី1បាទសេវ៉ាលើកមកណាស់ហាហើហើចេញក្រៅបាត់ទៅហើយបាទលេះលើកឲ្យអ៊ីងមកចូលសវ័យអត់នៅទេ3នាក់ត្រូវទាំង3បាទណាបាទបាទលេះសេវ៉ាលើកមកណាស់ល្អមែនទេបណ្ដោយឆ្លងអ៊ីងលោតចុចអាយ៉ាបាទលេះយ៉ាងម៉េចបាទរំលោភបាទនេះលោកកញ្ញាកណ្ដាចាប់បាទរំលោភបាទតារំលោភឲ្យជាប់ហើយបាទបាទលេខសេវ៉ាលើកចេញពីបាទសៃហាត្រៀមលើកសេវ៉ាទៅហើយណាប្រិមិត្តបើសៃហាសម្លឹងសម្លឹងមិនដឹងទៅខាងណាទេបាទសៃហាសៃហាទៅចូលធ្នោច័ន្ទចៅលីប្រូបាទនេះលើកឲ្យអ៊ីងណែដៃហ៎ដៃដៃដៃបាទសេវ៉ាលើកនេះមកចូលកញ្ញាល្អណាបងឌីណាបាទលើកឲ្យខុនវ៉ាន់ឌីពីលើបាំងចូលសវ័យអ៊ីងស្អាតមែនទែនបាទនេះលើកឲ្យបណ្ឌិតចេញក្រៅបាត់ទៅហើយចេញក្រៅបាត់ហើយបណ្ឌិតបាទសវ័យលើកទៅល្អមែនទែនមកជួធ្នោចាយបាទលើកអាយូយបាទម៉េងវាយល្អមែនទែនសៀវម៉េងចូលកញ្ញាំល្អមែនទែន
បាល់ណែឲ្យលីណាទូលបាល់ទៅក្រោយបាត់ទៅហើយបាល់ឯសវ៉ាលើកចេញពីលីណាលីណាឈូកខ្លីមកក្រោយបញ្ចូលធនបណ្ឌិតបាល់នេះលើកឲ្យសៀវមេចូលក្បាលសមត្ថប៉ាបាត់ទៅហើយបាទលោតលោតដល់ហើយសមត្ថប៉ាមកក្របនេះបាទសមត្ថប៉ាលោតនេះគឺលោតយកមុខបាំងតែម្ដងមកណាបាទបាទសេវានចូលធនសៃហាបាទលើកឲ្យសមត្ថប៉ាបោះល្អមែនតើបាទសេវានលើកចេញពីខុនវ៉ាន់ឌីទៅឲ្យចូលកញ្ញាំអ៊ីងបាទនេះលើកឲ្យណេះជាប់បាំងណែនសមត្ថប៉ាលោកចាប់បាំងល្អណាចាប់បាំងបណ្ឌិតដាក់កំប៉ុងតែម្ដងបាទឥឡូវនេះពិន្ទុ23 24បាទសវ៉ាលេចេញពីវ៉ាន់ឌីវ៉ាន់ឌីទៅចូលកញ្ញាបណ្ឌិតបានលើកឲ្យបណ្ឌិតមួយទៀតបណ្ឌិតមួយទៀតបែកបាំងសេចបាត់ទៅហើយសេចទី1ជ័យជំនះបានទៅលើក្រុមបាទវិទ្យាល័យទាចម្រាត់បាទយកឈ្នះបាទសាលាស្រុកវាលវែងក្នុងលទ្ធផលក្នុងលទ្ធផលពិន្ទុ25ទល់នឹង23បាទដូច្នេះបងប្អូនយើងរងចាំទស្សនាការប្រកួតសេចទី2បន្ត